ភាគក្រុមអ្នកជំនាញអ្នកអភិរក្សវប្បធម៌និងចាស់ទុំខ្មែរតែងអំពាវនាវជាបន្តបន្ទាប់ដល់រាជរដ្ឋាភិបាលក្រសួងវប្បធម៌និងវិចិត្រសិល្បៈព្រមទាំងពលរដ្ឋខ្មែរទូទៅសូមឲ្យរួមគ្នាជួយថែរក្សាសម្បត្តិវប្បធម៌ជាតិតែទន្ទឹមនឹងគ្នានេះក៏មានពាក្យស្លោកអត្ថបទនិងឯកសារផ្សេងៗដែលក្រុមអ្នកសិក្សាស្រាវជ្រាវបានសរសេរលើកអំពីគុណប្រយោជន៍នៃវប្បធម៌ខ្មែរដូចជាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិថ្កើងថ្កាននិងវប្បធម៌គឺជាព្រលឹងជាតិជាដើមតើជាតិខ្មែរនឹងបាត់បង់មែនឬប្រសិនបើវប្បធម៌ជាតិរលត់ចាអ្នកនាងកេសរញ្ញាសូមជូនបទវិភាគមួយដែលផ្ដោតទៅលើជ្រុងខ្លះនៃប្រការនេះកត្តាដ៏សំខាន់គឺវប្បធម៌ជាទឹកតាំងបញ្ជាក់អំពីឫសគល់នៃជាតិសាសន៍មួយជាទូទៅនៅពេលគេនិយាយអំពីវប្បធម៌គឺគេតែងសំដៅទៅលើភាសាអក្សរសាស្ត្រជំនឿសាសនាសិល្បៈប្រពៃណីទំនៀមទម្លាប់សម្លៀកបំពាក់និងម្ហូបអាហារជាដើមដែលជាគេតំណែងបន្សល់ទុកដោយបុព្វបុរសដូនតាតៗគ្នាពីមួយជំនាន់ទៅមួយជំនាន់ជួនកាលការវិវត្តនានាក្នុងសង្គមបានញ៉ាំងឲ្យមានការទទួលឥទ្ធិពលពីគ្នាទៅវិញទៅមកប៉ុន្តែវប្បធម៌របស់ជាតិសាសន៍នីមួយៗតែមានសារធាតុដើមផ្ទាល់ដែលស្ដែងចេញពីចរិតលក្ខណៈនិងឈាមជ័រពុយពងវងត្រកូលរបស់ខ្លួនឧទាហរណ៍ដូចជាជនជាតិខ្មែរមានសម្លកកូរដែលជាមុខម្ហូបពិសេសប្រចាំត្រកូលប្រកបដោយគ្រឿងផ្សំគ្រឿងទេសបន្លែបង្ការនិងមានឱជារសឯកនៅលើលោករីឯស្នាដៃសិល្បៈចម្លាក់វិចិត្ររបស់ខ្មែរវិញមានជាអាចដូចជាប្រាសាទព្រះវិហារប្រាសាទអង្គរវត្តរបាំអប្សរានិងល្ខោនស្រមោលឬល្ខោនខោលស្បែកធំជាដើមដែលអង្គការ UNESCO បានទទួលស្គាល់ថាមានលក្ខណៈពិសេសល្អប្រណិតគ្មានពីររហូតសម្រេចដាក់បញ្ចូលទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកចាំមិនមែនមានតែប្រទេសកម្ពុជាទេប្រទេសនានាជាច្រើនទៀតនៅលើពិភពលោកក៏បានខិតខំប្រឹងប្រែងដាក់សម្បត្តិវប្បធម៌ដ៏ចំណាស់ពីបុព្វបុរសរបស់ខ្លួនទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកផងដែរនៅចុងឆ្នាំ2013ប្រទេសជប៉ុនបានទទួលជោគជ័យក្នុងការស្នើសុំអង្គការ UNESCO ដើម្បីដាក់បញ្ចូលមុខម្ហូបពិសេសវ៉ាសូគុរបស់ជនជាតិខ្លួនទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកផ្នែកវប្បធម៌អរូបីប្រការដែលប្រទេសកម្ពុជាប្រទេសជប៉ុននិងប្រទេសដទៃទៀតនៅលើពិភពលោកបានព្យាយាមជ្រើសរើសដោយសម្រិតសម្រាំងនៅស្នាដៃសិល្បៈវប្បធម៌របស់ជាតិខ្លួនទៅចូលរួមប្រកួតប្រជែងគ្នាហើយបានក្លាយទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះគឺក្នុងគោលបំណងដ៏ចម្បងដើម្បីរក្សាអត្តសញ្ញាណជាតិកុំឲ្យបាត់បង់និងដើម្បីឲ្យពិភពលោកបានស្គាល់វប្បធម៌ជាតិរបស់ខ្លួនដើម្បីទាក់ទាញទេសចរបរទេសដែលនឹងនាំមកនូវចំណូលទាំងថវិកាជាតិនិងប្រាក់ចំណូលរបស់ពលរដ្ឋរបស់ខ្លួនផងត្រង់ប្រការនេះឧទាហរណ៍ដូចជានៅក្នុងឆ្នាំ2013ភ្ញៀវទេសចរអន្តរជាតិចំនួន7,000,000នាក់បានចំណាយប្រាក់កាសនិងពេលវេលាមកកាន់ប្រទេសកម្ពុជាដើម្បីទស្សនាប្រាសាទអង្គរវត្តកាសែត The New York Times ក្នុងឆ្នាំ2006បានចេញផ្សាយអត្ថបទមួយបង្ហាញថានាសម័យនោះភ្ញៀវបរទេសខ្លះហ៊ានចំណាយប្រាក់កាសរហូតដល់ទៅជាង$1,000ក្នុងមួយម៉ោងដើម្បីជួលឧទ្ធម្ភាគចក្រជិះឆ្វែលទស្សនាប្រាសាទអង្គរវត្តពីលើអាកាសរីឯតម្លៃបន្ទប់ស្នាក់នៅក្នុងមួយយប់វិញគឺចាប់ពី$200រហូតដល់ទៅជិត$2,000ចំពោះសណ្ឋាគារទំនើបទំនើបលំដាប់ផ្កាយ5រហូតមកដល់សប្តាហ៍នេះនៅខេត្តសៀមរាបមានសណ្ឋាគារតូចធំមិនតិចជាង500កន្លែងទេដែលកំពុងប្រណាំងប្រជែងគ្នាបញ្ចុះតម្លៃស្នាក់នៅដើម្បីទាក់ទាញភ្ញៀវទេសចរក្នុងស្រុកនិងបរទេសចាក្រៅពីនេះប្រជាជាតិនានានៅលើសកលលោកតែងព្យាយាមរក្សាការពារសម្បត្តិវប្បធម៌ជាតិរបស់ខ្លួនតាមមធ្យោបាយផ្សេងៗទៀតដូចជាការរៀបចំឲ្យមានជាទិវាមហោស្រពជាតិនិងអន្តរជាតិដើម្បីបង្ហាញអំពីវប្បធម៌សិល្បៈប្រពៃណីសម្លៀកបំពាក់ស្នាដៃចម្លាក់និងពិព័រណ៍ម្ហូបអាហារជាដើមដូច្នេះយើងឃើញថារាប់តាំងពីប្រាសាទបុរាណដ៏មានក្បូរក្បាច់រចនាដ៏ល្អវិចិត្ររហូតដល់គំនិតច្នៃប្រឌិតក្នុងការដាំស្លជាមុខម្ហូបផ្សេងៗគឺសុទ្ធតែជាស្នាដៃវប្បធម៌ដែលមានតម្លៃមិនអាចកាត់ថ្លៃបាននៅលើលោកនេះព្រោះថានៅលើឆាកអន្តរជាតិអ្វីដែលគេទទួលស្គាល់ថាជាអត្តសញ្ញាណនៃជាតិសាសន៍មួយគឺវប្បធម៌ដែលជាគេដំណើរពីដូនតានេះឯងរីឯភាសាអក្សរសាស្ត្រជាតិវិញគឺជាផ្នែកដ៏សំខាន់មួយទៀតក្នុងការសម្គាល់ជាតិសាសន៍នីមួយៗមនុស្សនៃក្រុមមួយសង្គមមួយឬសហគមន៍មួយ
đối với chuyên trị Việt Nam, đã đam lại chỉ có xâm phóng nơi phía kháng cơ đông nơi protection, hai bàn ngọm khí thư phơi đầm ná cho một ruộng nơi tạm đoàn tình lệ cả hôm nơi đen đầy sẵn đo tông cầm. Bần tỏa mốc, có bàn vi lúc viết tỷ dục tất đầy protection phá tầng mũ, phòng tàng đen đầy Campuchia Crown rồi bỏ ná chạc máy căn cắt đo sắp thay này. Có xâm phóng chuyên trị đào Việt Nam này, bùng miên à xo xa chi tỷ, cứ kê nơi dưới phía xa chân. Lúc đó sát vật thị đọc rằm buồn, kraum à nà nị cúm nì dùm bà rắn, từ chân chiết Việt Nam chập phát đa âm bóng cao ạ xo xa rộp bọc luôn. Đào dục tu ạ xo là tăng, miền chân chân nhạc nâng sạ chế cố, nâng bóng cao văn nì dụt, đàm bây sẵn cót xâm liêng bì lơ tu ạ gà rà. Hới bàn trọc các prai chi ạ xo xa plơ ca rộp bọc chân chiết Việt Nam nơi sát vật thị mập thấy, rộ hốt mộc đo ta chọc bàn nì. Cô cầm nứt khăn ông ca bằng cao phía xa, nâng ạ xo xa chịt này, cứ đầm bấy xung quanh tha, Việt Nam cứ chia chết xa mũi, chia bỏ chia chết mũi, chia bỏ tế mũi, đài miên và bật thoa bật toa rồi bọc luôn. Bọn tay khóc khăn như xóa lạc, đôi mây nâng đầy bị chung chịt Việt Nam, đài kể ban khất khom bằng cao ạ xo xa rồi bọc kì. Rồi bọc Campuchia bỏ chia thập tay khám ai cờ hòm, bài chỉ lúc bông bắt ca sắc xa ạ xo xa chịt khám ai, đài miên sắp tăng tỷ du ổng vay nam một hai nút tử bình. Các bạn bất xả lá riêng cực cầm rất hay nút, rồi bóp khám ai cửa hôm cầm bàn vi cầm tích vọt ả rám, nâng bằng khóm ai cửa xong sắc chạ sạch hạ bọt. Hấy, lúc bằng bắt đàn sông, nơi rõ bị thi bông tiên sạch sạ, bị thi mạng khô cá, nâng bà bây ni tùm niêm tùm loa bì bộ rôm bò ràn mộc, rọp tàng bì xả lạ bác, xâm liệu bóng bẹ mà hộp ả há, nâng chi bực hiệp rù nơi rồi bóp sẵn cung cửa xa khám ai. Các anh vật rộp bọc rộp bọc mai cửa hôm khăn ông rỉ dạng phêl bây chân năm bằng bây khai nụ. Cứ chùm lòng chánh phí cát phơ bạc đề vọt vập bật thoa rộp bọc chân. Sài thiệp dùn khăn mai mũi bàn riêng rộp ông phí bảo vọt này cả rút nơi khăn ông xa mai khăn mai cửa hôm bọc bọc nụ tha chia nổ rụ bằng buôn tròn. Đã khăn ông này ní, cứ mà nụ khăn mai bàn sắc bắt tới hơi, bù thà tụ bây chỉ miên chỉ vật rút nơi khăn ông ác thiệp chia mà nụ cửa đầy. Đại miên tài ca cặp xâm lắp, tì rôn là cắm, phiếp ọt liền, nâng phiếp phây khai cực bê về lìa. Chỉ lạc tập hóa, chiếc khám ai đại bị phục lốc, thuộc từ chú Skoal nâng lớp đồng cán thay thì chiếc xa mùi miên vạp tập hóa à rây dạ thoa công thang rung rướng, bản thay lẽ chốc an thòi, tờ chìa sẵn cùng mùi nìa dốc xa mai sồn. Nên thay nhóm kỳ xò rùn nìa, vít chú A-Z-Z-R-A-Y, Washington.